លោកអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនឹងព័ត៌មានអន្តរជាតិមូលហេតុដែលបង្កឲ្យមានសង្គ្រាមលោកលើកទី1ដែលជាសង្គ្រាមដ៏ធំក្នុងប្រវត្តិសាស្ត្រពិភពលោកមានមនុស្សជាច្រើនបានភ័យខ្លាចនិងមិនចង់ឮពាក្យថាសង្គ្រាមនោះឡើយអាចមកពីពួកគេធ្លាប់ជួបឬមានមនុស្សដំណាលប្រាប់អំពីប្រវត្តិសាស្ត្រនិងរឿងរ៉ាវផ្សេងៗជាដើមក៏ប៉ុន្តែប្រសិនបើយើងមិនព្រមសិក្សារៀនសូត្រអំពីវាសង្គ្រាមនឹងមិនស្រាវជ្រាវប្រវត្តិសាស្ត្រទេគឺវានឹងអាចកើតឡើងវិញម្ដងទៀតបាននៅពេលណាមួយដែលយើងភ្លេចខ្លួនថ្ងៃនេះគេហៅថាពួរចំណេះដឹងគ្រប់ទីកន្លែងនឹងនាំអារម្មណ៍ប្រិយមិត្តអ្នកអានមកសិក្សាស្រាវជ្រាវក៏ដូចជាមកស្គាល់អំពីប្រវត្តិសាស្ត្រពិភពលោកបន្ថែមទៀតសង្គ្រាមលោកលើកទី1ឬគឺជាសង្គ្រាមសកលមួយដែលមានប្រភពចេញពីទ្វីបអឺរ៉ុបពីឆ្នាំ1914ដល់ឆ្នាំ1918នៃគ្រិស្តសករាជជាលទ្ធផលមានមនុស្សជាង40លាននាក់បានស្លាប់នឹងរបួសដែលក្នុងនោះមានទាហាននិងជនស៊ីវិលប្រមាណជា20លាននាក់បានបាត់បង់ជីវិតនៅអឺរ៉ុបទាហានជាង60លាននាក់ត្រូវបានកេណ្ឌចាប់ពីឆ្នាំ1914ដល់ឆ្នាំ1918សង្គ្រាមនេះគឺជាការប្រយុទ្ធគ្នារវាងប្លុកធំធំពីរប្លុកមហាអំណាចសម្ព័ន្ធមិត្ត Inter Power ដែលមានបារាំងអង់គ្លេសនិងរុស្ស៊ីព្រមទាំងបណ្ដាអាណានិគមនិងស្រុកចំណុះរបស់ពួកគេក្រោយមកប្រទេសមហាអំណាចសំខាន់សំខាន់ដូចជាអ៊ីតាលីបានចូលរួមដែរនៅខែមេសាឆ្នាំ1915និងសហរដ្ឋអាមេរិកចូលរួមនៅខែមេសាឆ្នាំ1917ប្លុកមហាអំណាចកណ្ដាល Central Power មានចក្រភពអាល្លឺម៉ង់និងអូទ្រីសហុងគ្រីព្រមទាំងអាណាខេត្តនៃចក្រភពរបស់ខ្លួនក្រោយមកចក្រភពអូតូម៉ង់បានចូលរួមនៅខែតុលាឆ្នាំ1914និងមួយឆ្នាំក្រោយចូលរួមដោយប្រទេសប៊ុលការីជាទីបំផុតទៅមានតែប្រទេសហូឡង់ស្វីសអេស្ប៉ាញនិងប្រជាជាតិស្តង់ឌីណាវនៅតែរក្សាអព្យាក្រឹតភាពដដែលក្នុងបណ្ដាប្រទេសអឺរ៉ុបបើទោះជាប្រទេសមួយចំនួនបានគត់គង់ប្រាក់និងសម្ភារៈដល់ភាគីចំនួនណាមួយឬប្រទេសដទៃទៀតក៏ដោយបបហេតុនៃសង្គ្រាមលោកលើកទី1ព្រឹត្តិការណ៍ដែលគេអាចសន្មតបានថាជាបបហេតុនាំឲ្យទូសង្គ្រាមលោកលើកទី1គឺធ្វើឃាតលើព្រះអង្គម្ចាស់ហ្វុងសែឌីណងរាជទាយាទនៃចក្រភពអូទ្រីសហុងគ្រីដោយនិស្សិតបេលសេប៊ីប៊ូស្នីកាលីឡូព្រីនស៊ីបមកពីក្រុមកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ1914នៅតាមដងវិថីមួយនៃទីក្រុងសារ៉ាយេរូវូជាប្រតិកម្មតបនឹងព្រឹត្តិការណ៍នេះនៅថ្ងៃទី23ខែកក្កដាឆ្នាំ1914ប្រទេសអូទ្រីសហុងគ្រីបានដាក់អសន្និបាតបង្ខំឲ្យរាជាណាចក្រសេប៊ីចាប់ឃាតករឲ្យបានប្រសិនបើមិនដូច្នេះទេសង្គ្រាមនឹងផ្ទុះឡើងនៅទីបំផុតទៅប្រទេសអូទ្រីសហុងគ្រីបានប្រកាសសង្គ្រាមជាមួយសេប៊ីនៅថ្ងៃទី28ខែកក្កដាឆ្នាំ1914ចក្រភពរុស្ស៊ីបានប្រកាសការពារសេប៊ីទល់នឹងអូទ្រីសហុងគ្រីជាការឆ្លើយតបវិញចក្រភពអាល្លឺម៉ង់បានប្រកាសសង្គ្រាមជាមួយរុស្ស៊ីនៅថ្ងៃទី1ខែសីហាឆ្នាំ1914និងថ្ងៃទី3ខែសីហាឆ្នាំ1914ជាមួយបារាំងហើយកងទ័ពអាល្លឺម៉ង់បានចាប់ផ្ដើមវាយលុកចូលប្រទេសបារាំងដោយឆ្លងកាត់ប្រទេសអព្យាក្រឹតបែលសិចចក្រភពអង់គ្លេសបានទាមទារឲ្យអាល្លឺម៉ង់គោរពអព្យាក្រឹតភាពបែលសិចតែមិនបានទទួលចម្លើយចក្រភពអង់គ្លេសក៏ប្រកាសសង្គ្រាមជាមួយអាល្លឺម៉ង់នៅថ្ងៃទី4ខែសីហាឆ្នាំ1914ដំបងឡាយសង្គ្រាមនេះបានមានលក្ខណៈជាសង្គ្រាមនៅទ្វីបអឺរ៉ុបប៉ុណ្ណោះតែក្រោយមកមានប្រទេសជាច្រើនទៀតបានចូលរួមក្នុងសង្គ្រាមជាបន្តបន្ទាប់ហេតុនេះហើយសង្គ្រាមនេះបានរីកដាលពីសង្គ្រាមទ្វីបអឺរ៉ុបទៅជាសង្គ្រាមលោកតែម្ដងគោលបំណងនៃការចូលរួមសង្គ្រាមលោកលើកទី1របស់ប្រទេសផ្សេងៗចក្រភពអាល្លឺម៉ង់ប៉ុនប៉ងបញ្ចប់
ការគ្រប់គ្រងរបស់ចក្រភពអង់គ្លេសលើផ្ទៃមហាសមុទ្រនឹងធ្វើយ៉ាងណាដើម្បីធ្វើឲ្យអង់គ្លេសចុះខ្សោយនៅក្នុងការប្រកួតប្រជែងទៅលើទីផ្សារអន្តរជាតិនិងដើម្បីធ្វើការបែងចែកពិភពលោកសាជាថ្មីជាពិសេសអាល្លឺម៉ង់ចង់ដណ្ដើមយកតំបន់ឧស្សាហកម្មនៅប៉ែកឥសានប្រទេសបារាំងកាត់ផ្ដាច់ប្រទេសតំបន់បេទី2ចក្រភពរុស្ស៊ីកាន់កាប់តំបន់ដុនបាសគ្រីមតំបន់អាសូវនិងកៅកាសចក្រភពអូទ្រីហុងគ្រីមានទិសដៅឈ្លានពានសេប៊ីដើម្បីបង្កើតអំណាចរបស់ខ្លួននៅតំបន់បាកង់និងដណ្ដើមទឹកដីប៉ូឡូញមួយផ្នែកនិងវ៉ូលីងពីចក្រភពរុស្ស៊ីចក្រភពអូតូម៉ង់ចក្រភពទូគីបានចូលរួមក្នុងសង្គ្រាមភៀកគីខាងអាល្លឺម៉ង់នៅរដូវស្រឹកឈើជ្រុះឆ្នាំ1914មានទិសដៅឈ្លានពានតំបន់ភ្នំកៅកាសរបស់ចក្រភពរុស្ស៊ីនិងបង្កើតការគ្រប់គ្រងរបស់ខ្លួនទៅលើតំបន់បាល់កង់ចក្រភពអង់គ្លេសមានទិសដៅចង់ថែរក្សានៅអាណានិគមរបស់ខ្លួននិងអំណាចគ្រប់គ្រងរបស់ខ្លួនលើដែនសមុទ្រលើសពីនេះអង់គ្លេសក៏មានបំណងដណ្ដើមកាន់កាប់តំបន់សម្បូរប្រេងកាតមេសូបូតាមីនិងផ្នែកមួយនៃឧបទ្វីបអារ៉ាប់ពីចក្រភពអូតូម៉ង់បារាំងមានទិសដៅទាមទារតំបន់អាល់សាសនិងឡូរ៉ែនពីចក្រភពអាល្លឺម៉ង់មកវិញដែលខ្លួនបានបាត់បង់ទៅឲ្យអាល្លឺម៉ង់កាលពីបរាជ័យរបស់ណាប៉ូឡេអុងទី3ក្នុងសង្គ្រាមបារាំងព្រោះឆ្នាំ1870នឹងដណ្ដើមយកតំបន់សម្បូរភូមិថ្មសាអាមកទាំងជាប់តំបន់ខាងឆ្វេងទន្លេរ៉ែនមកប្រទេសបារាំងចក្រភពរុស្ស៊ីមានទិសដៅចង់ថែរក្សាអធិបតេយ្យរបស់ខ្លួននៅតំបន់បាល់កង់គ្រប់គ្រងតំបន់កាលីស៊ីតំបន់ណូម៉ាន់ភាគខាងក្រោមគ្រប់គ្រងច្រកចេញពីសមុទ្រខ្មៅបូស្ទ័រនិងដាដានេះជប៉ុនបានប្រកាសសង្គ្រាមជាមួយអាល្លឺម៉ង់នៅថ្ងៃទី23ខែសីហាឆ្នាំ1914មានទិសដៅចូលឈ្លានពានតំបន់ទឹកដីដែលចិនបានជួលឲ្យអាល្លឺម៉ង់និងតំបន់កោះមហាសមុទ្រប៉ាស៊ីហ្វិកសរុបទៅសង្គ្រាមមួយនេះគឺជាសង្គ្រាមចក្រពត្តិប្រកបដោយភាពអយុត្តិធម៌ទាំងសងខាងមានតែប្រទេសសេប៊ីនិងបេសិកប៉ុណ្ណោះដែលប្រយុទ្ធតស៊ូដើម្បីការពារជាតិអ្នកទទួលខុសត្រូវនៅក្នុងសង្គ្រាមនេះគឺភាគីទាំងសងខាងតែមេភ្លើងគឺចេញពីចក្រភពអាល្លឺម៉ង់និងអូទ្រីសហុងគ្រីដោយដែលប្រចាំិតបានដឹងថាសង្គ្រាមលោកលើកទី1គ្រាន់តែជាសង្គ្រាមធំក្នុងប្រវត្តិសាស្ត្រប៉ុណ្ណោះតែសង្គ្រាមក៏មិនត្រូវបានបញ្ចប់ត្រឹមតែការរលត់នៃភ្លើងសង្គ្រាមមួយនេះឡើយមានន័យថាក្រោយពីការរលត់ភ្លើងសង្គ្រាមនេះហើយក៏កើតមានសង្គ្រាមជាបន្តបន្ទាប់មិនរីងស្ងួតរហូតឆេះឆាបសង្គ្រាមលោកលើកទី2ដែលកើតឡើងពីឆ្នាំ1939ដល់ឆ្នាំ1945រាល់កំហុសឆ្គងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆាណែលរបស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា